លោកពឿនថាតើនៅព្រឹកនេះមានព័ត៌មានអ្វីនឹងធ្វើសេចក្តីរាយការណ៍ជូន បាទអឺដល់នេះខ្ញុំមានព័ត៌មានចំនួន2ព័ត៌មានទី2នេះគឺអាយរងហុកសុឆលចែកបន្លែទីច្បាប់ស្តុកចំនួន7កោជូនដល់ប្រជាពលរដ្ឋរស់នៅក្នុងខេត្តប៉ៃលិននារសៀលថ្ងៃទី1ខែមីនាឆ្នាំ2026លោកគេអឋានរបស់អាយរងហុកសុឆលអភិបាលរងខេត្តប៉ៃលិនមានប្រជាពលរដ្ឋតត្រូវនៅចាស់បានដល់គ្នាមកទទួលយកនៅបន្លែទីច្បាប់ចំនួន10គីឡូក្រាមក្នុងមួយគ្រួសារដែលជាអំណោយរបស់លោកជំទាវបានពេលនោះអភិបាលខេត្តប៉ៃលិនតាមរយៈអាយរងហុកសុឆលអាយរងហុកសុឆលអភិបាលរងខេត្តបានមានប្រសាសន៍ថាការចែកបន្លែទីច្បាប់ជូនដល់ប្រជាពលរដ្ឋនាពេលនេះគឺជាការពិគូយកចិត្តទុកដាក់របស់លោកជំទាវបានពេលនោះអភិបាលខេត្តប៉ៃលិនដែលជាការលើកកម្ពស់ទីផ្សារបន្លែជូនដល់ប្រជាកសិករនៅក្នុងស្រុកព្រមទាំងជាការឧបត្ថម្ភគ្រប់គ្រងរបស់ថ្នាក់ដឹកនាំខេត្តលើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមូលដ្ឋានមួយចំណែកហើយរដ្ឋាភិបាលបានណែនាំសូមឲ្យប្រជាពលរដ្ឋយកចិត្តទុកដាក់ថែរក្សាសុខភាពឲ្យបានល្អត្រូវប្រកាន់ខ្ជាប់នូវអនាម័យកែនៅស្អាតហូបស្អាតផឹកស្អាតព្រមទាំងចូលរួមអនុវត្តវិធានការបង្ការជំងឺឆ្លងផ្សេងៗដើម្បីសុខភាពល្អប្រសើរសម្រាប់ក្រុមគ្រួសារនិងសហគមន៍ហើយរដ្ឋាភិបាលក៏បានបន្ថែមថាលោកជំទាវបានជានាំអភិបាលខេត្តប៉ៃលិនតែងតែបានណែនាំដល់មន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានឲ្យយកចិត្តទុកដាក់ខ្ពស់ចំពោះប្រជាពលរដ្ឋនិងត្រូវចូលរួមដោះស្រាយបញ្ហាលំបាកបញ្ហាប្រឈមនានារបស់ប្រជាពលរដ្ឋដែលបានតាមពេលវេលាពីការឆ្លើយតបបងប្អូនប្រជាពលរដ្ឋដែលទទួលទិញទទួលបន្លែទីក្តោបក៏ដូចជាបងប្អូនប្រជាកសិករបានបង្ហាញទឹកចិត្តរបស់ទីទុំទាំងហើយអរគុណចំពោះលោកជំទាវអន្តរខេត្តដែលតែងតែយកចិត្តទុកដាក់ខ្ពស់ចំពោះជីវភាពរស់នៅរបស់ប្រជាពលរដ្ឋពិសេសការរួមទីផ្សាររបស់អភិបាលរបស់គាត់អរមានទាំងពីរខេត្តលំដាប់សំខាន់ជាទីសូមចាត់តាំង បាទអរគុណលោកពឿនដែលបានធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះព្រឹកនេះអរគុណជម្រាបលា បាទសូមអរគុណសូមជម្រាបលាបាទ។